បើនិយាយពីសេចក្តីទុក្ខកង្វល់ក្នុងចិត្តហ្នឹងវាមានរៀងរៀងខ្លួនអ្នកមានមានទុក្ខដោយអ្នកមានអ្នកក្រមានទុក្ខដោយអ្នកក្រអ្នកតូចមានទុក្ខដោយអ្នកតូចអ្នកធំមានទុក្ខដោយអ្នកធំទៅគ្រាន់តែថាយើងមិនបានដឹងរឿងគេប៉ុណ្ណឹងហើយយើងមើលពីក្រៅពេលខ្លះយើងស្មានអត់ត្រូវទេយើងឃើញគាត់សើចគាត់ឲ្យញឹមគាត់មានរបស់របរប្រើប្រាស់អីសពគ្រប់ប៉ុន្តែគាត់មានរឿងដែលត្រូវកើតទុក្ខផ្សេងទៅទៀតទៅហើយអ្នកដែលខ្វះលុយខ្វះកាក់ហ្នឹងក៏មានទុក្ខរឿងខ្វះលុយខ្វះកាក់ចឹងហើយចឹងតើឡើយក្នុងជីវិតហ្នឹងវាត្រូវមានទាំងទ្រព្យខាងក្រៅជាលុយកាក់ផ្ទះសម្បែងមុខរបរចិញ្ចឹមជីវិតឲ្យបានសមរម្យនៅក្នុងធម៌លោកហៅអដ្ឋិសុខសុខព្រោះមានទ្រព្យសុខព្រោះចេះប្រើប្រាស់ទ្រព្យឲ្យត្រូវកុំយកទៅលេងល្បែងផឹកស៊ីស្រីញីអាហ្នឹងវានាំឲ្យកើតទុក្ខទៅវិញសុខព្រោះមិនជាពាក់បំណុលគេខ្ចីលុយគេមកហឺហាទិញរបស់របរបង្អួតបង្អច្រើនពេកទៅពេលខ្លះវាវាន់កឬក៏អ្នកខ្លះលោភលន់ពេកទៅខ្ចីគេច្រើនអត់មានលទ្ធភាពសងទៅជារឿងទុក្ខក្នុងចិត្តនឹងទៅវិញអញ្ចឹងសេចក្តីសុខរបស់កុហកហ្នឹងមាន4 3ខាងដើមតាក់ទងនឹងរឿងការប្រើប្រាស់ទ្រព្យសម្បត្តិមួយខាងចុងតាក់ទងនឹងរឿងសេចក្តីសុខផ្លូវចិត្តលោកហៅថាអនវច្ចសុខសុខព្រោះយើងអត់មានធ្វើអីខុសចិត្តយើងវាស្រស់ចិត្តយើងវាថ្លាចិត្តយើងវាឆ្ងាយចាកអំពីអកុសលគ្រឿងសៅមងមួម៉ៅខឹងគុំនឹងមិនសបោចឹងបើយើងមានរបស់ទ្រព្យប្រើប្រាស់ហើយប៉ុន្តែមួម៉ៅក្តៅក្រហាយអានឹងសេចក្តីសុខទី4នឹងពិបាករកអត់បានសុខទេបើទោះជាមាន3ខាងដើមនឹងក៏ដោយចឹងបាននៅក្នុងធម៌ព្រះអង្គសម្ដែងថាសេចក្តីសុខ3ខាងដើមហ្នឹងសុខព្រោះមានទ្រព្យសុខព្រោះចេះប្រើទ្រព្យសុខព្រោះមិនជាពាក់លុយគេហ្នឹងអាហ្នឹងវាពិបាកឲ្យប៉ុន្តែវាងាយជាងសេចក្តីសុខទី4គឺសុខព្រោះចិត្តហ្នឹងវាអត់មានកង្វល់អត់មានអកុសលមកធ្វើទុក្ខដូចថាចិត្តហ្នឹងវាស្រឡះពីមិនខឹងមិនគុំមិនគួនអីគេទេចិត្តជាប្រជាជនវាមានខ្លះហើយខឹងគេខ្លះប៉ុន្តែដូចថាមិនអោបកសោបមិនស្ពាយអារឿងស្មុកស្មាញមួម៉ៅក្តៅក្រហាយហ្នឹងឯងមានបញ្ញារៀនទម្លាក់ទុកកង្វល់នៅក្នុងចិត្តហ្នឹងដោយសារលះហេតុវាដូចថាមិនប្រកាន់មនុស្សពេកទេមនុស្សវាអញ្ចឹងហើយធ្វើម៉េចទេនិស័យផ្សេងគ្នាបដែបដៅណែនាំប៉ុន្តែបើបដៅមិនបានគូមិនដឹងទៅធ្វើម៉េចបើយើងបខំគេក៏បខំមិនកើតអញ្ចឹងដូចថារៀនអនុញ្ញាតឲ្យគេខុសពីយើងអនុញ្ញាតឲ្យដើមត្នោតខុសពីដើមដូងរុក្ខជាតិផ្កាវាខុសៗគ្នាមិនយ៉ាងណាមនុស្សនៅលើផែនដីនេះវានិស័យខុសៗគ្នាចឹងយើងនៅតែជួយណែនាំយកជាបុណ្យជាកុសលរបស់យើងប៉ុន្តែយើងមិនអាចបខំគេថាត្រូវតែធ្វើតាមខ្ញុំបានទេអានឹងឧបនិស្ស័យផ្សេងគ្នាសូម្បីតែព្រះក៏មិនអាចប្រោសមនុស្សបានគ្រប់គ្នាដែរនឹងយើងចេះយល់ព្រមតាមដំណើរនៃធម្មជាតិចឹងយើងអត់សូវកើតទុក្ខខ្លាំងទេយើងមិនប្រកាន់ខឹងខ្លាំងទេយើងឃើញដំណើរនៃជីវិតហ្នឹងជារឿងធម្មតាជួបរឿងល្អជួបរឿងមិនល្អគេជួបដោយគេយើងជួបដោយយើងហើយយើងគេឃើញគេបានល្អមិនចំណែនមិននិន្ទាទេមានតែត្រេកអរមួយគេអបអរសាទរគេទៅបុណ្យគេហើយយើងប្រឹងប្រែងសាងកុសលចិញ្ចឹមម៉ែចិញ្ចឹមឪធ្វើទានរក្សាសិលស្ដាប់ធម៌អប់រំចិត្តសមាធិអញ្ចឹងចិត្តរបស់យើងហ្នឹងវា ដូចថាស្ថិតនៅក្រោមម្លប់នៃគុណធម៌នៃអំពើល្អទៅវាអត់សូវក្តៅក្រហាយនឹងទៅខឹងគុំគួនចំណែននិន្ទាគ្នានេះអានេះវិញចេះមាននោះវិញចុះហើយវាអត់រត់ទៅអាផ្លូវខុសហ្នឹងឯងឲ្យនៅក្នុងផ្លូវត្រូវសមាបដិបទាអាហ្នឹងយើងសុខហើយតាមផ្លូវពធហ្នឹងហើយបើយើងទៅអាមិច្ឆាបដិបទាផ្លូវខុសហ្នឹងចំណែននិន្ទាប្រកាប់ប្រចាក់គ្នាអាហ្នឹងយើងអត់សុខទេយើងទល់តែរៀនរក្សាចិត្តរៀងខ្លួនតម្កល់ចិត្តនៅក្នុងពើល្អរឿយៗទៅអាហ្នឹងយើងបានសុខទាំងបច្ចុប្បន្នទាំងអនាគតហើយមានទ្រព្យច្រើនក៏សុខតាមទ្រព្យច្រើនទៅរកបានទ្រព្យមធ្យមក៏រីករាយតាមទ្រព្យដែលយើងរកបានសមត្ថភាពយើងមានទៅបើតិចក៏យើងប្រឹងប្រែងទៀតទៅហើយក៏ត្រូវរៀនព្រមតែនឹងយើងមានសមត្ថភាពសំពាយបុណ្យយើងមានតែប៉ុណ្ណឹងព្យាយាមនៅតែព្យាយាមប៉ុន្តែត្រូវចេះពយល់ខ្លួនឯងកុំឲ្យកើតទុក្ខអាហ្នឹងទើបយើងស្រាលពីទុក្ខកង្វល់ពេលមួយនោះតាព្រាហ្មណ៍ម្នាក់នោះយំសោកបោកខ្លួននៅនឹងកន្លែងបូជាសពដោយសារកូនគាត់នឹងស្លាប់ទៅហើយរកវិធីសាស្ត្រដោះទុក្ខចេញពីចិត្តមិនបានក៏ទៅជួបព្រះសម្មាសម្ពុទ្ធរាយរាប់ប្រាប់ដំណើរទំនងទៅបានព្រះអង្គសម្ដែងថាសេចក្តីសោកនឹងកើតពីសេចក្តីស្រឡាញ់នឹងឯងទេមកតោយជាទេសោកោព្រាហ្មណ៍នឹងទទួលយកអត់បានគាត់ថាមែនទេមែនសេចក្តីសោកកើតពីសេចក្តីស្រឡាញ់ទេសេចក្តីស្រឡាញ់នឹងនាំឲ្យខ្ញុំសប្បាយទេតាដែលខ្ញុំកើតទុក្ខនឹងដោយសារកូនខ្ញុំស្លាប់ទេអត់ព្រមទទួលក៏ចេញទៅវិញទៅតំណឹងដំណើរទំនងនឹងលឺដល់ព្រះរាជាព្រះបាទបសេនតិកោសលទៀតណោះគាត់នឹងទាញត្រឡប់មកវិញថាយើងមានចិត្តជាប់ជំពាក់នឹងរបស់អីពេលរបស់នឹងព្រាត់ប្រាសទៅយើងកើតទុក្ខបើយើងស្រឡាញ់ខ្លាំងពេលព្រាត់ទៅយើងកើតទុក្ខក៏ខ្លាំងដែរបើឧទាហរណ៍ថាមិនសូវជាស្រឡាញ់ទេរបស់នឹងចាស់ហើយបាត់ទៅគាត់ដូចជាថាតិចតួចទៅមិនសូវជាទុក្ខខ្លាំងទេអញ្ចឹងជាពុទ្ធជននឹងវាតែងតែមានចិត្តជាប់ជំពាក់នឹងទ្រព្យរបស់ប្រពន្ធកូនចៅនឹងលះវាមិនទាន់បានប៉ុន្តែថាត្រូវតែរៀនទទួលស្គាល់ថាសង្ខារហ្នឹងទាំងសង្ខារមានជីវិតទាំងសង្ខារអត់ជីវិតហ្នឹងប្តីប្រពន្ធកូនចៅបងប្អូនហ្នឹងមិនអាចនៅជាមួយយើងរហូតទេវាដល់ពេលណាមួយត្រូវប្រែប្រួលអាចគាត់ទៅមុនយើងឬក៏យើងទៅមុនគាត់ហ្នឹងជាច្បាប់ធម្មជាតិជាកត្តាសត្យានុម័តណាมันអាចប្រកែកបានវាត្រូវតាជួបអញ្ចឹងហ្មងជាតើកំណត់ដឹងអញ្ចឹងនៅក្នុងធម៌លោកឲ្យមានអភិនហបច្ចវេកណៈធម៌គឺត្រូវពិចារណារឿយៗទាំងបាសកបាសិកាទាំងបព្វជិតថាអាត្មាអញត្រូវថ្ងៃណាមួយនឹងប្រត់ប្រាស់ហើយខាត់មិនបានទេអញ្ចឹងយើងស្រឡាញ់រាប់អានថែរក្សាបំពេញតួនាទីនៅតែធ្វើប៉ុន្តែក្នុងផ្លូវចិត្តក៏យើងត្រូវតែកំណត់ដឹងដើម្បីនៅពេលដែលជួបរឿងហ្នឹងយើងអត់ស្លុតខ្លាំងទេយើងឃើញអ្នកខ្លះដែលមិនអាចទទួលយកបានណាដល់អញ្ចឹងទៅជាសន្លប់ទៅជាវិកលចរិតដោយសារបាត់បង់អ្នកណាមួយដែលជាទីស្រឡាញ់ហ្នឹងអាហ្នឹងយើងអត់បានត្រៀមខ្លួនសោះ និយាយពីការត្រៀមខ្លួនមិនមែនបានន័យថាលែងខ្វល់ទេគ្រាន់តែកំណត់ដឹងក្នុងផ្លូវចិត្តហើយយើងរៀនពង្រឹងស្មារតីខ្លួនយើងដើម្បីទទួលស្គាល់ការពិតនៅពេលដែលរឿងនឹងកើតឡើងហើយក៏ជួយពង្រឹងស្មារតីទាំងអស់គ្នាដើម្បីឲ្យគាត់បានកម្លាំងចិត្តនិងទប់ទល់នឹងបញ្ហានឹងដែរមិនមែនតែរឿងព្រាត់ប្រាសជីវិតទេសូម្បីតែទ្រព្យរបស់លុយកាក់កិត្តិយសគេឈ្មោះស្អីក៏ដោយវាជារបស់ដែលត្រូវប្រែប្រួលបើបានយើងចាត់ទុកតែជាផលបុណ្យបើវាបាត់ទៅវិញអានឹងយើងប្រឹងថែអាសាវាឲ្យអស់ពីចិត្តបើវាបាត់វាមានន័យថាវាដល់ពេលវាត្រូវទៅវិញវាមានន័យថាកម្មត្រូវឲ្យផលកម្មមិនល្អអកុសលកម្មអញ្ចឹងយើងអត់អាចទៅខាត់ផលអកុសលកម្មបានទេសូម្បីតែពុទ្ធព្រះអង្គក៏មិនអាចខាត់បាបកម្មផលនៃបាបកម្មខ្លួនព្រះអង្គបានដែរអញ្ចឹងរៀនស្វែងយល់ពីដំណើរនៃធម្មជាតិអញ្ចឹងយើងអត់សូវកើតទុក្ខខ្លាំងទេពីព្រោះវាជាច្បាប់នៃធម្មជាតិវាតែងតែប្រែប្រួលអញ្ចឹងយើងម្នាក់ម្នាក់នោះវាមានថាចិត្តកំណាញ់ប្រកាន់អ្នកខ្លះនោះមានទម្លាប់ជួយចិត្តតាមដានដឹងរឿងគេជីវិតផ្ទាល់ខ្លួនប្តីប្រពន្ធសង្សារមុខរបរចេះចុះបើត្រូវនិយាយហ្នឹងគឺថាព្រោះអូបែកអូហូស្ទឹងទៅជួនកាលរឿងខ្លះដឹងជាងសម័យខ្លួនគេម្ចាស់រឿងនឹងទៅទៀតក៏មានដែរកាត់ស្មានខ្លះបន្ថែមបន្ថយខ្លះនិយាយនឹងដូចថាខ្លួនឯងនឹងដឹងសពដឹងគ្រប់ទៅបើវាជាការរៀនសូត្រយកបទពិសោធន៍ដើម្បីអភិវឌ្ឍខ្លួនយើងអានឹងជារឿងល្អឯងគាត់ផឹងប្រែងមិនតស៊ូមិនបានគាត់បានជោគជ័យអញ្ចឹងអីចឹងតែហ្នឹងជារឿងល្អប៉ុន្តែគាត់និយាយគ្រាន់តែដើម្បីនិយាយវាអត់មានបានប្រយោជន៍ដល់យើងអ្នកនិយាយហើយអ្នកស្ដាប់ហ្នឹងក៏វាអត់បានប្រយោជន៍ទៀតពេលខ្លះទៅវាជ្រុលជ្រោះទៅជារឿងពលឹះទៅជារឿងបកាច់ប្រខូចបន្ថែមបន្ថយអីចឹងវាជារឿងបាបទៅវិញព្រោះមាត់នេះវាជាប្រភពនៃបុណ្យក៏បានបុណ្យច្រើនព្រះអង្គប្រើពាក្យសម្ដីជួយដោះទុក្ខមនុស្សបានច្រើនណាហើយក៏ជាប្រភពនៃបាបដែរពីព្រោះនិយាយដើម្បីប្រកាច់ខូចឬក៏ធ្វើឲ្យគេឆ្លោះគ្នាឬក៏និយាយអត់ប្រយោជន៍នៅក្នុងធម៌លោកហៅថាសម្ភបលាបៈហ្នឹងអញ្ចឹងបានព្រះអង្គមិនសរសើរអ្នកដែលនិយាយច្រើនហើយអត់បានការទេព្រះអង្គសរសើរសំបីអ្នកនឹងនិយាយតិចក៏ដោយប៉ុន្តែបានជាប្រយោជន៍ដល់អ្នកស្ដាប់ឲ្យបានចម្រើនដោយមុខរបរដោយកុសលធម៌អញ្ចឹងទៅហើយអ្នកដែលជួយចិត្តនិយាយនឹងវាបង្កើនឧបនិស្ស័យមួយគឺថាចង់តែនិយាយហើយចង់តែដឹងចង់តែសួរជីកឬជីកគល់ដល់ណាហើយអ្នកនឹងមិនហើយស្លង់វងលួងទៅនិស័យត្រូវគ្នានឹងជុំគ្នានិយាយរឿងគេនឹងផ្អែមមាត់ហើយបាបតាអានឹងវាមិនបានជាបុណ្យជាកុសលអីហើយយើងខាតពេលខាតវេលាអត់សូវបានមើលមកខ្លួនឯងថាយើងត្រូវកែតម្រូវអីខ្លះយើងត្រូវអភិវឌ្ឍខ្លួនឯងអីខ្លះហេបើក្នុងនាមថាជាគ្រូជាម្ដាយជាឪពុកអានឹងយើងត្រូវមើលកូនខុសត្រូវស្ដីថាអញ្ចឹងអានឹងជាតួនាទីប៉ុន្តែក្នុងន័យនេះក៏មិនមែននិយាយដើម្បីគ្រាន់តែដើម្បីនិយាយទេគឺដើម្បីឲ្យបានមនុស្សនឹងល្អឡើងវិញអានឹងជារឿងការណែនាំជាធម្មទេសនាអានឹងបានបុណ្យដល់អ្នកនិយាយវិញ ក្នុងចេតនាជួយគេបានល្អប៉ុន្តែបើគ្រាន់តែនិយាយដើម្បីឲ្យតែនិយាយទេអាហ្នឹងវាអត់ប្រយោជន៍ឲ្យបានបាបដល់អ្នកនិយាយហ្នឹងវិញទៀតអ្នកខ្លះហ្នឹងនិយាយអីក៏ដឹងដែរដឹងឲ្យទៅពីគ្រប់រឿងឲ្យតែមានប្រធានបទលើកមកនឹងមិនចេះស្ងាត់ទេលើកពីនេះមកនិយាយខុសខ្លះត្រូវខ្លះនិយាយឲ្យតែបានលឺមាត់ក៏មាននិយាយឲ្យតែគេកោតទៅក៏សឹងមានអានឹងជាមនុស្សខ្វះការអត់ធន់ក្នុងការនិយាយក្នុងការគ្រប់គ្រងចិត្តខ្លួនឯងវាពុះកជ្រោលចង់តែបង្ហាញចង់តែនិយាយចង់តែឲ្យគេដឹងថាខ្លួនឯងនឹងចេះហើយដល់ពេលអ្នកចេះមែនតើនោះពេលខ្លះគេអង្គុយសើចទៅវិញប្រៀបធៀបមនុស្សប្រភេទនឹងមនុស្សប៉ោតអត់ទឹកវារងអារាំងបានតែសំឡេងបើអ្នកដែលគេចេះមែនតែនប៉ោតមានទឹកមិនសូវលឺទេប៉ុន្តែធ្ងន់និយាយមួយម៉ាត់មួយម៉ាត់មកបានការចឹងពេលខ្លះយើងរៀនរក្សាមាត់ខ្លះកុំឲ្យយើងចេះគ្រប់រឿងគ្មានចន្លោះបើនៅក្នុងធម៌លោកហៅសព្វញ្ញូសព្វញ្ញូមានន័យថាដឹងគ្រប់សំដៅទៅលើព្រះសម្មាសម្ពុទ្ធប៉ុន្តែយើងជាពុទ្ធជននេះអ្នកខ្លះហ្នឹងគឺថានិយាយដូចលាកផ្ទុះផុងផាំងមុងម៉ាំងទៅគ្មានគិតដល់វេនគេនិយាយដល់ម៉ោងហើយស្ដាប់គេខ្លះផងអីអត់ទេហើយដល់ពេលយូរយូរទៅខ្លាយទៅជាសម្ដីស្រូវវាស្រាលថ្ងៃក្រោយគ្រាន់តែឃើញមនុស្សហ្នឹងអើយដូចជាមិនសូវជាបានសាច់កាយទេដូចលាកផ្ទុះផុងផាំងផុងផាំងអញ្ចឹងព្រះអង្គសម្ដែងនៅក្នុងពគាថាធម្មបទហ្នឹងនិយាយច្រើនប៉ុន្តែអត់បានការចាញ់និយាយមួយម៉ាត់ពីរម៉ាត់ប៉ុន្តែវាមានប្រយោជន៍អញ្ចឹងយើងសុខចិត្តរៀនរក្សាតម្លៃនៃពាក្យសម្ដីរបស់យើងបើនិយាយទៅដោយប្រុងប្រយ័ត្នមើលពេលវេលារើសរកពាក្យសម្ដីណាឲ្យបានសមរម្យហើយយើងចេះស្ដាប់គំនិតយោបល់អ្នកដទៃចេះរៀនសូត្រចេះកន្លែងខ្លះយើងមិនដឹងហ្នឹងកុំក៏កុំប្រឹងធ្វើដឹងពេកធ្វើងងខ្លះទៅដើម្បីបានទទួលចំណេះដឹងពីអ្នកដទៃយើងនិយាយបានតាដូចថាកកោកកាយរឿងដែលយើងចេះហើយប៉ុន្តែបើយើងស្ដាប់ទៅយើងបានទទួលចំណេះដឹងថ្មីអាចមានចំណេះដឹងថ្មីដែលយើងមិនទាន់ចេះអញ្ចឹងយើងរៀនរក្សាមាត់យើងឲ្យបានល្អគេមិនលក់ជាប្រចាំជាសញ្ញាបង្ហាញថាយើងមានបញ្ហាអាចជាបញ្ហាសុខភាពផ្លូវកាយឬក៏សុខភាពផ្លូវចិត្តវាអាចបណ្ដាលមកពីហេតុដូចជាថាយើងហូបកាហ្វេហូបតែឬក៏ថ្នាំមួយចំនួនក៏អាចធ្វើឲ្យយើងអត់មួយគេងឬក៏យើងធ្លាប់ហូបថ្នាំហើយហូបថ្នាំមួយគេងហើយយើងឈប់វិញអាហ្នឹងក៏អាចបណ្ដាលឲ្យយើងអត់ចង់ងុយគេងដែរអាចមកពីជំងឺ ជំងឺបេះដូងអីចឹងញាប់អីចឹងទៅជួនកាលគេងក៏មិនងាយលក់បើឈឺជើងឈឺសន្លាក់ដៃសន្លាក់ជើងហ្នឹងក៏ពេលខ្លះគេងមិនងាយលក់ដែរហើយបើមានអារម្មណ៍ភ័យខ្លាចព្រួយច្រើនគិតច្រើនដូចថាមានកូនមានចៅហើយចេះតែគិតពីគេច្រើនពេកក៏អាចនាំឲ្យគេងមិនលក់ដែរហើយមានការរំខានមានសំឡេងភ្លេងភ្លាត់អីផឹកស៊ីស្រែកលោឡាអីចឹងទៅឬក៏យើងដំណេកយើងរៀបមិនបានល្អញ៉ៃញ៉ៃស្មុគស្មាញអញ្ចឹងហើយបើសិនជាបន្តដំណើរឲ្យអាការគេងមិនលក់នឹងច្រើនទៅមានបញ្ហាធ្ងន់ធ្ងរដល់ទាំងសុខភាពផ្លូវកាយទាំងកម្លាំងកំហែងទាំងសុខភាពផ្លូវចិត្តអញ្ចឹងជាអនុសាសន៍គឺថាយើងទម្លាប់គឺថាសម្អាតកាយឲ្យបានស្អាតបាតមុនចូលគេងមុននឹងចូលគេងហ្នឹងកុំឲ្យហូបតែឬក៏កាហ្វេហើយយើងសម្អាតកន្លែងដេកពួនហ្នឹងឲ្យបានសមរម្យបិទភ្លើងកុំបើកភ្លើងភ្លឺហើយរៀងត្រជាក់បន្តិចទើបអាចគេងលក់បានស្រួលហើយនឹងសំខាន់ជាងគេមួយទៀតគឺរកពេលវេលាដែលគេងហ្នឹងឲ្យបានទៀងទាត់ពេលវេលាពេលណាចូលគេងពេលណាត្រូវងើបពីគេងកុំឲ្យម្ដងចេះម្ដងចុះជាបញ្ហាប្រឈមនឹងសុខភាពខ្លាំងមែនតើរហូតអ្នកខ្លះទៅអត់ចង់គេងចង់គេងប៉ុន្តែគេងមិនលក់ប្រាប់ឲ្យគេងណាហើយចេះតែមួម៉ៅខ្លួនឯងតែហេតុអីក៏ខ្ញុំគេងមិនលក់ហើយដល់ទៅពេលអាគេងមិនលក់ហើយមួម៉ៅជាមួយអាគេងមិនលក់ទៀតអាហ្នឹងធ្វើឲ្យបញ្ហាគេងហ្នឹងកាន់តែខ្លាំងមែនតើហើយរឿងគេងនេះជាបញ្ហាទូទាំងពិភពលោកហើយវាកំពុងតែរីកនៅក្នុងស្រុកខ្មែរយើងដោយសារបច្ចេកវិទ្យាវាទំនើបពេកឧទាហរណ៍អ្នកខ្លះចូលចិត្តប្រើ Facebook ហើយបើកភ្លើងភ្លឺរហូតទៅធ្វើឲ្យខួរក្បាលហ្នឹងវាអត់ចង់ដេកទេហើយបើសិនជាយើងប្រើថ្នាំមួយគេងច្រើនពេកអាហ្នឹងគ្រោះថ្នាក់ដល់ខ្លួនយើងវិញទៅថ្ងៃខាងមុខសម្រួលសតិអារម្មណ៍ស្មារតីបើឧទាហរណ៍ថាយើងចូលចិត្តស្ដាប់ធម៌ក៏ស្ដាប់ធម៌ទៅនឹកដល់គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹកដល់គុណមេដាបិតាចម្រើនមេត្តាសូមឲ្យខ្លួនឯងបានសុខសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខទាំងពួងហើយសម្រាប់ខួរក្បាលសិនប្រាប់ថារឿងចាំស្អែកចាំគិតបន្តទៅទៀតហើយយើងសម្រាប់តាមសម្រួលទៅហើយដល់ពេលព្រលឹមឡើងយើងរៀបចំចិត្តគំនិតឲ្យស្រស់ស្រាយឡើងវិញនឹកដល់គុណមេដាបិតានឹកដល់គុណបរតនត្រ័យផ្សាយមេត្តាដល់សពសត្វទៅយើងស្រឡះសឡំទាំងព្រឹកមានសេរីសួស្តីទាំងព្រឹកហើយតែយើងគេងមិនលក់ព្រលឹមឡើងយើងរៀងសេងសើងមីងមើងឬក៏ពេលខ្លះទៅគេងទៅយល់សពអីច្រើនហើយអ្នកខ្លះទៀតចេះតែយកអាយុសពហ្នឹងមកជារឿងរំខានក្នុងការកាត់យុសពទៅចាក់ឆ្នោតចេះមួយសិតទៅជាការឆោតល្ងងយើងមិនអាចទៅជឿអីយុសពហ្នឹងទាំងស្រុងទេវាមានភាគរយខ្លះទេដែលអាចមានពិតមែនប៉ុន្តែកុំយកពេលវេលាយកកាយយកចិត្តហ្នឹងទៅដើម្បីកាត់យុសពចាក់ឆ្នោតហ្នឹងមិនជាប្រយោជន៍ទេអញ្ចឹងគេងដែលល្អគឺគេងដែលស្ងប់ហើយគេងដែលមិនមានយល់សពអីប៉ុន្តែយើងមិនអាចហាមឃាត់ទេពេលខ្លះក៏វាយល់សពហើយគេងដោយរៀបចំចិត្តគំនិតឲ្យបានត្រជាក់ពេលមុននឹងសម្រាកពាក្យខ្មែរយើងថាអង្គុយក៏គិតដើរក៏គិតឈរក៏គិតប៉ុន្តែដេកហាមគិតអានឹងដល់ពេលដែលត្រូវសម្រាកខួរក្បាលបើយើងមិនសម្រាកខួរក្បាលអានឹងយើងមានបញ្ហាហើយការធ្វើសមាធិក៏ជួយច្រើនដែរដែលធ្វើឲ្យចិត្តរបស់យើងបានស្ងប់ស្ងប់មួយថ្ងៃអាចធ្វើសមាធិជាការចម្រើនខ្យល់ដង្ហើមចេញចូលមានស្មារតីនឹង5នាទី10នាទីពេលមុនចូលគេងពេលក្រោយងើបពីគេងឬក៏ចម្រើនមេត្តាភាវនាផ្សាយមេត្តាដល់ខ្លួនឯងហើយនឹងផ្សាយមេត្តាដល់សពសត្វហ្នឹងធ្វើឲ្យខ្លួនយើងត្រជាក់អាហ្នឹងក៏វានាំឲ្យអារម្មណ៍ឆាប់ស្ងប់ហើយក៏អាចធ្វើឲ្យគេងក៏ងាយលក់ដែរវាមិនមែនធ្វើ